ជាសូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីក្នុងនេះដែរនាងខ្ញុំមានតបតព័ត៌មានថ្មីមួយដែលមានចំណងជើងថានាងច័ន្ទកានិមលបង្ហោះរូបថតជុំគ្រូសាស្ត្រជាច្រើនសន្ធឹងយ៉ាងស្រស់ស្អាតជាពិសេសបង្ហើបរឿងមួយថាចាជាជាប្រិមត្តពុកម៉ែបងប្អូនជាច្រើនបានចាជ្រាបស្គាល់ច្បាស់ហើយចាពីពិធីការនេះដល់ល្បីមួយរូបចាប្រចាំព្រ ជាប្រចាំប្រទេសកម្ពុជាយើងគឺនាងច័ន្ទកៅនិមលជិះដឹកគ្រប់គ្នាភិកច្រានទទួលស្គាល់គាត់តាមរយៈការលេងពាកសម្តីជិះសំរម្យសកសំជាពិធីការនីអាជីពជាជាពិសេសនោះជិះបងនិយាយពីសម្រស់នឹងការតបតែងខ្លួនវិញជាពិធីការនីរូបនេះជិះមិនអោយចាញ់តារាសម្តែងច្រឡ្បីល្បីឡើយជិះក្នុងនោះផងដែរបច្ចុប្បន្នពិធីការនីរូបនេះ ចានឹងស្วามីកំពុងសាងក្តីសុខចាជាមួយក្រុមគ្រួសារដតូចមួយចារបស់ខ្លួនព្រមទាំងបានផ្ដាល់ភៀបកក់ក្តាចាយ៉ាងកក់ក្ដៅយ៉ាងខ្លាំងចាជួនកូនស្រីសំនបចិត្តចាតែម្នាក់គាត់គឺទី2ចាដោយតែងតែនោមទៅលំហែកាយនិងញ៉ាំអាហារចាតាមទីកន្លែងចិត្តឆ្ងាយមិនដាច់ឡើយជាពិសេស ជាបេននីនិមលកំពុងពពកូនប្រុសម្នាក់ទៀតចាំបាន7ខែហើយចិត្តតែសុខភាពមុខរូបនេះចាល្អណាស់ចានឹងរូបសម្រស់វិញចាມັນបាច់និយាយទេស្អាតជាប់ជានិច្ចចាអញ្ចឹងហ្មងចាយ៉ាងណាមិញកាលពីថ្ងៃទី19ខែកញ្ញាឆ្នាំ2022ចានិមលបានទៅពិនិត្យពេទ្យចាម្ដងទៀតហើយស្រាប់តែឃើញច្រមុះកូន ចាក់ក្នុងផ្ទៃចឡងស្រួយជាស្អាតណាស់ដល់ធ្នាក់គ្រប់គ្នាចាក់តុបចិត្តมันជាប់ចាក់ក៏បានចូលខមិនត្រង់ៗទេចាជ្រមោះអូនលិចធ្លោចាណាស់បងចាជ្រមោះដូចកាត់មកចារុកចាអ៊ីសាំងចាកូនកំលោះតូចចាជ្រមោះចាអូនណែចាជ្រមោះនេះចាបើកូនស្រីវិញមិនបាច់ចំណាយលុយទៅកែទេអាយដល ច bà ា៎អើយចាទេទីចាបានប្អូនប្រហើយចាជ្រុំោះស្រួយកាត់រោគប៉ប៉ាបាត់ចាអត់ទូនអស់ទេចានៅមុននេះបន្តិចចាថ្ងៃទី1ខែតុលាឆ្នាំ2022ចូលដល់ខែថ្មីភ្លាមចានេះមូលនឹងស្វាមីនាំកូនស្រីចាថតរូបជុំគ្នាជាច្រានពោះចាលក្ខណៈខ្លួនគំពងពពោះចាចិត្តដល់ថ្ងៃសម្រាលហើយ ចារួចដាច់ចាត់ចាទំលាយឈ្មោះកូនប្រុសកំពុងនៅក្នុងផ្ទៃទៀតចាពីរនោះណាស់ចាដាក់ថាចាជាស្ដាចាពិធីការនីដលបីរូបនេះចាបានជួបសាកໄຂមួយបន្តតាមទៀតថាចារីដេខែថ្មីចាពេលវេលាពិតជាលឿនមែនចាសល់តែពីរខែទៀតចាគ្រូសាងយើងនឹងទទួលបានសមាជិកថ្មីបន្តតាមចាជួបគ្នាឆាប់ឆាប់ចាប្រពៃចាជាស្ដាចា ជាតំណាងក្រុមសារព័ត៌មានក្លេនីងខ្ញុំបានជម្រាបជូនសូមបញ្ជាក់ត្រឹមនឹងជាសូមអរគុណសូមជម្រាបលា